អឺឲ្យគ្រូឯងរៀនយ៉ាងម៉េចមានរៀនអីម៉េចរៀនឡងណាស់ហ្នឹងណាគ្រាន់ឡងណាស់ក៏រៀនដែរតែគេឃើញមកខ្ញុំគេរត់បាត់ហើយរៀនទៅដើម្បីយកសញ្ញាបាត់ឲ្យឡងមានស្តង់ដាកុំឲ្យពួកមនុស្សលោកថាយើងនេះជាព្រៃដាំពោឡងគ្មាន professional ហើយម៉េចយកសញ្ញាបាត់យកតែដាំទឹកផឹកម៉េចទៅរៀនខាត់ទៅលុយខាត់ពេលខ្ញុំកែអាចច្រមុះអត់បានហើយនៅបងបាច់ដល់ណាឆាប់ទៅរៀនខាត់ពេលជាមើលខ្វះស្បុកអត់នេះទៅក៏ទៅដែរម៉ែល្អនោះល្អហ៊ូយចាំមួយថ្ងៃអីនេះគ្មានឃើញម៉ូតូដប់ជីកាត់អីមិនតិចតោះហើយតើណាដែរមីងយីមកគេខ្ជិលប៉ុណ្ណឹងហើយហាប់គេមីងអញ្ចឹងហៅម៉េចទៅមីងមីងទៀតហៅអូនទៅណាហោះអូនក៏អូនហើយតើណាដែរអូនអូនអញ្ចឹងទៅខ້ອຍមានអារម្មណ៍ចង់ជីបន្តិចហើយពីនឹងទៅផ្សារយកប្រមាណដែរអូយកតែ5000ទេអូនស្អីគេចម្ងាយនឹងសោះ5000ខ្ញុំជីតែ1000ហ្នឹងតើឥឡូវ1500ហើយទៅ1500សុខចិត្តដុកជ្រូកវិញស្អីគេមិញនឹងអាប៉ិនឹងថា1500សឹកចិត្តដប់ជ្រូកអើយអាប៉ិនឹងថាដប់ជ្រូកអូយឈប់សិនអូយហើយទៅណាដែរយាយយាយចុកជើងពេកចៅអើយយាយខ្ជិលដើរទៅមុខទៀតពីនឹងទៅដើមពោក្រោយវត្តនោះយកប្រមាណដែរចៅហើយយាយឯងតំណងធ្វើអីគេយាយផ្ទះយាយនៅនឹងចៅអើយជូនយាយទៅបន្តិចទៅយាយចុកជើងណាស់ខ្ញុំឃើញយាយឯងចាស់តោះខ្ញុំអាណិតយកតែ5000បានហើយអូអាណិតយាយឯងចៅយកដល់តែ5000ចង្អាយនឹងសង់អ្នកខ្លះគេជូនហ្វ្រីផងអោះជីកក៏ជីកចុកជើងទៅហើយចឹងឡើងមកយាយជីលឿនពេកចៅដាក់តែ20បានហើយដល់ហើយយាយណាស់លុយយាយលេងសើចជាមួយខ្ញុំដល់ហើយនេះស្រុកខ្ញុំចាយតែអានឹងទេហើយស្រុកយាយឯងនៅណាចាយស្លឹកពូនហ្នឹងស្រប់ព្រាយហ៎ខ្មោចមិនមែនខ្មោចទេគឺព្រាយដើមពូបើព្រាយដើមពូមិនក៏មិនចូលអូយអានតបល់យកលេងច្រានយើងអត់ខ្លាចអាយះមុខអាយះមាត់ព្រាយទេអីអើយយើងធុញដល់ហើយនេះមួយថ្ងៃឃើញផាត់ទៅមុខហើយម៉េចមុខយើងតាហើយទៅហើយឯងជើងផាត់មុខប្រកបជាមានមូលហេតុយើងហើយហើយឯងមករៀនឬក៏មកផាត់មុខគ្រូស្ដីអោយរាល់តែថ្ងៃស្ដីស្អីតោះយើងមិនខ្វល់ទេតាមពិតណាអ្នកគ្រូនឹងចំណានយើងដែលឃើញយើងផាត់មុខស្អាតហើយមុខគាត់វិញណាឡងដូចជុចអើយចេញមកពីណាទៀតណាអ្នកគ្រូបដៅឯងល្អមិនបានជាឯងទៅបន្ទោសគ្រូវិញណែណែណែនិយាយដើមគ្រូប្រយ័ត្នបាបណាអូយបាបបាបទៅបើអ្នកគ្រូនឹងអញ្ចឹងមែនឈប់ផាត់ឈប់អីល្អល្ងើល្ងើមើលទៅលោកទេស្នាបើទុកអញ្ចឹងទៅមានពីណាគេថាស្អីហ
ើយនឹងថននឹងក៏ចឹងដែរចាំមួយថ្ងៃហើយនៅមិនទាន់ឃើញមកទៀតហើយទៅណាមកណៃមិនដែលមកលឿនទេចុះចិត្តឲ្យគេចាំរហូតបានហើយស្ងាត់មាត់ទៅយើងក៏ចាំយូរដូចតែឯងដែរហ្នឹងអាញៀមក្មេងចង្រៃដៃនឹងរពឹសណាស់ណោះមកបេះបោចដើមឈើដែលជាជំរករបស់យើងនោះមកហើយលោកព្រះស្មានហ្នឹងហើយទើបតែមកឲ្យគ្នាសុំទោសគ្នារវល់ទៅទិញនំទុកឲ្យពួកឯងហូបពេលសម្រាកហ្នឹងណែពួកកែរលេះដោះសាណាស់ណោះតែបើទិញនំយកមកលុបលាងទោសអញ្ចឹងក៏វាល្អដែរអឺស្រេចតែឯងគិតចុះបំណាច់ខ្ញុំជាអ្នកខុសទៅហើយតោះបានហើយកុំឲ្យប្រកែកគ្នាបញ្ញាប់នាំគ្នាទៅធ្វើលំហាត់ទៅដល់ម៉ោងចូលរៀនឥឡូវហើយតោះចាំមើលណាយើងនឹងបដិសេធនឹងអញឲ្យដឹងដៃម្ដងនេះលំហាត់នេះគេធ្វើមិនខ្មិចទេអូអាហ្នឹងគេធ្វើអញ្ចឹងដឹងស្អីទេកាក់លំហាត់ប្រពន្ធនឹងសោះក៏សួរគេដែរអើយធ្វើមិនខ្មិចបើគ្នាមិនសូវចេះកណិតបើឯងចេះជួយប្រាប់គ្នាផងប្រាប់មិនខ្មិចទៅបើយើងក៏មិនចេះដែរណាហឺណាលំហាត់នេះគេធ្វើមិនខ្មិចទៅណាលំហាត់ទីម៉ាញ់នេះអានេះអូគេយកអានេះគុណជាមួយអានេះរួចហើយចែកជាមួយអានេះអូខ្ញុំយល់ហើយចាំថលាក្រាញ់ថានំនឹងមិញយកឲ្យយើងមែននឹងហើយហើយមិនអញចឹងហូបមែនរបស់ហ្វ្រីហើយអ្នកណាមិនចង់ចេះនិយាយចឹងកើតមែនហើយចន្ទថលខ្ញុំក៏ឃ្លានដែរហើយនំអីគេនៅក្នុងកន្ត្រកហ្នឹងនេះគឺជានំថេឌីនិងនំឈីបពីឈីបក៏ចាប់ណាក៏ឆ្ងាញ់ណេះយកម្នាក់មួយទៅអូនំឈីបពីឈីបមើលទៅតំណងដល់ហើយនេះឆ្ងាញ់ម្ល៉េះផ្អែមជាប់មាត់តែម្ដងនំថេឌីនេះមានរសខ្លាឃ្មុំអូឆ្ងាញ់ម្ល៉េះចន្ទថលខ្ញុំប្រាប់ហើយតាថានំថេឌីនិងនំឈីបពីឈីបគឺសុទ្ធតែឆ្ងាញ់ហើយគេត្រូវទិញនំនេះនៅណាដែរនាងថលនំថេឌីនិងនំឈីបពីឈីបកន្លែងណាក៏មានលក់ដែរនៅសាលារៀនក៏មានតូបលក់ចាប់ហួយក៏មានម៉ាតក៏មាននិយាយទៅមានលក់គ្រប់ទីកន្លែងហើយបើសិនជាបងបងចង់ទិញនំថេឌីនិងនំឈីបពីឈីបយករបស់ដុំលក់រាយសូមទំនាក់ទំនងតាមលេខទូរស័ព្ទខាងលើនេះមើលតើតំណងតំណងដល់ហើយនេះគួរឲ្យលៀបទឹកមាត់តែម្ដងសួយអីម៉េះមែននឹងអញផោមែនហេយើងបានផោមទេហេកុំមើលមុខយើងយើងបានផោមទេអញមិនបានផោមហើយអញក៏មិនបានផោមបើខ្ញុំរត់តែមិនបានផោមចឹងអ្នកណាអ្នកផោមទៅណោះមានតែខ្មោចខ្មោចផោមមែនគ្រាន់តែប៉ុណ្្នឹងក៏ខ្លាចដែរអីបាននំមកកត្រកលើកនេះហេងដល់ហើយនេះថាមកលងធ្វើបាបពួកវាឥឡូវបាននំហ្វ្រីហ្វ្រីតែប៉ុណ្ណេះយកទៅឲ្យកូនយើងឆៃហើយតែតែនតែអូយសប្បាយចិត្តណាស់លោកអើយបាននំហ្វ្រីហ្វ្រីតែម្ដងហាកាទឿមកវិរៀនណាខ្ញុំមកទៅផងម៉ែហេតុម៉េចបាននឹងកូនអញទៅរៀនតែប្រមាណដល់អារឿងកិច្ចសាលាហ្នឹងណែណែណែប្រយ័ត្នគ្រូមកតាមដល់ផ្ទះណាអូយខ្ញុំរៀនខ្លាំងពេកចង់ឆែកអ៊ីសេហើយម៉ែ
យើងហើយគេធ្វើខុសអីគេទៅម៉ែគឺពួកវាមកបេះមកបោចដើមឈើយើងនេះបានមកលុបជ្រកហើយមិនចេះដឹងគុណដើមឈើទេគាត់តែពីបំផ្លាញទើបម៉ែទៅបដៅពួកវាហ្នឹងណាអូអញ្ចឹងទេឯងម៉ែខ្ញុំស្មានតែម៉ែឯងទៅលួចគេព្រោះធ្លាប់មានបាត់វិសោបានឲ្យឈប់និយាយច្រើនលែងឲ្យឆែកឥឡូវអញ្ចឹងឲ្យខ្ញុំមកកាច់ចាប់មកម៉ែខ្ញុំឃ្លានហើយចាអរគុណម៉ែណែបងបងពេលទៅជ្រកមកលុបឈើកន្លែងណាត្រូវចេះដឹងគុណដើមឈើនឹងផងកុំបេះកុំបោយបំផ្លាញគេប្រយ័ត្នកម្មវិតាមទាន់ហនណាឆ្ងាញ់ណាស់ម៉ែឆ្ងាញ់មែនអីមើលម៉ែឆៃដែរមើលឆ្ងាញ់មែនតា